ម្រាបសួរខ្ញុំបាទឈ្មោះប៉ែនសៀវហុងអាយុ18ឆ្នាំលេងនៅក្លឹបបាល់ទាត់ណាកាវលតួនាទីលេងរបស់ខ្ញុំគឺខ្សែបម្រើបាទមិនចឹងអូនរកបានមកគ្រាប់ហ៎បាទចំពោះមកគ្រាប់នេះអូនមានអារម្មណ៍យ៉ាងណាដែរមានអារម្មណ៍សប្បាយចិត្តបាទពួកអីណាយើងធ្វើសើបានល្អចឹងការប្រកួតកន្លងមកអូនជាសប្តាហ៍ទី1នេះសម្រាប់ការប្រកួតនេះសប្តាហ៍ទី4សប្តាហ៍ទី4បាទជើងទីជើងទី2យកយ៉ាងណាដែរចំពោះមកប្រកួតនេះសម្រាប់ខ្ញុំថ្ងៃនេះក្រុមរបស់ខ្ញុំធ្វើសើបានល្អយើងខ្វះខាតច្រើនអាចបញ្ជាក់បានទេថាខ្វះខាតទៅលើអីដែរទី1ប្រយុទ្ធរបស់យើងអត់សូវមុតស្រួចទី2គឺការពីយើងហើយការលេងមិនដែរយល់ចិត្តគ្នាបានល្អដែរទេគាត់យើងខ្វះខាតច្រើនបាទអូមានអីបើសិនជាមានឱកាសលើកក្រោយទៀតតើជួបក្រុមនឹងលើកក្រោយទៀតសម្រាប់ខ្ញុំនឹងធ្វើបានល្អក្រុមរបស់ខ្ញុំមានអីត្រៀមទីបាទក្រុមបន្ទាប់ទៀតតើអូនត្រូវលេងជាមួយអ្នកណាក្រុមវិសាខាមកក្រុមវិសាខាបាទអាចដឹងទេនៅទឹកដីណានៅទឹកដីណាក៏បើបាទចំពោះអូនទឹកដីជាម្ចាស់ផ្ទះបាទចំពោះអូនជាម្ចាស់ផ្ទះតើក្នុងការជួបគូប្រកួតលើក្រោយតើអូនមានអីដែលត្រៀមហើយក៏អាចមើលស្ទីបស្ទងក្រុមគេយ៉ាងណាដែរសម្រាប់ក្រុមវិសាខាគឺគាត់ក្រុមខ្លាំងមួយហើយយើងក៏មានផែនការទប់ស្កាត់ដែរមានផែនការអាចលើកឡើងខ្លះខ្លះចំពោះអីដែរដែលយើងត្រៀមទី1គឺការពីបងការពីបាទទី2ប្រហែល%ដែរក្នុងការសម្រាប់ខ្ញុំ50 50 50 50បាទជាចុងក្រោយអូនមានអីអរគុណទៅដល់ជាពិសេសបងប្អូនយើងដែលแฟนចូលរួមទស្សនាផ្ទាល់ជាច្រើនមែនតើសូមអរគុណដល់ថ្នាក់ដឹកនាំនិងអ្នកគាំទ្រទាំងអស់ដែលបានចូលរួមទស្សនាការប្រកួតមួយនេះឯការប្រកួតមួយនេះមានសាច់ញាតិអីមកជួយគ្រប់គ្រងដល់កន្លែងអត់ទេអត់ហងមិនមានទេបាទតែនៅសុខចិត្តសុខចិត្តសុខចិត្តកាលេងបាទជាក្រុមក៏មានអីផ្ដាំចោលពួកគាត់ចូលរួមលេងកីឡាតែអ្នកដែលមិនទាន់ដឹងថាយើងប្រកួតហើយនឹងហ្វេនដែលគ្រប់គ្រងសប្ដាហ៍ថ្ងៃមានអីផ្ដាំចោលពួកគាត់ឲ្យគាត់ខ្ញុំផ្ដាំថ្ងៃគាត់ចូលរួមលេងកីឡាទាំងអស់គ្នាជាស្ងាយពីគ្រឿងញៀនហើយចូលរួមគាត់ចូលមើលប្រាប់ក្រោយគ្រប់គ្រងបានច្រើនកកអញ្ចឹងបាទអរគុណសិនអរគុណបាទ